គំប្រះហែប្រព្រឹត្តទៅហောင်းសូមអនុមោទនី។នមស្ការតនតយស្សខ្ញុំព្រះអង្គសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ៣នៃព្រះត្រៃរតน์មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃ ដែលជារតនៈដល់ប្រសាកពុំគពោះដោយសិក្ដីគ្រប់និងសិក្ដីជ្រះថ្លាក្នុងវេលាសូមนมัสការថ្វាយបង្គំចំពោះសម្ដេចព្រះអតិមហសង្ឃរាជសម្ដេចប្រសង្ឃរាជទាំង២គណៈព្រះសង្ឃកេនយុគព្រះសង្ឃកេនយុគរងមន្ត្រីសង្ឃគ្រប់ តាននុក្រមទាំងអស់ជាទីគោរពសកការៈតកពងពោះប្រសងក្នុងពុទ្ធសាសនាមណ្ឌលទាំងមូលជាទីគោរពសកការៈនិងពិសេសសូមនមស្ការចំពោះលំចាស់គ្រូព្រះមង្កលធម្មកិច្ចរាជាកណៈសវណ្ណជូតតភົງសវណ្ណជាបែរគ្រូចៅអធិការវត្តនិក្រោតវ័នកុលតេង បានលើដោយព្រះគ្រូសោតស្ដាំឆ្វេងព្រះថេរានុថេរៈគ្រប់ប្រ আ ងទាំងអស់ជាទីគោរពសកការៈក្នុងវត្តនិក្រវ័នកុលតតឹងហ៊ុនចាស់ដែលជាគណៈគ្រប់គ្រងមវិជុគ្រប់ប្រ আ ងទាំងអស់ផងដែរចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ផងដែរកំពុងស្ដាប់ឬសំឡេងព្រះធម៌ផងនៅក្នុង ឱកាសវិលីគ្រានេះក្នុងក្នុងថ្ងៃនេះជាថ្ងៃ15រោចបាទ15រោចខែចេចឹងនៅសល់តែប្រហែលថ្ងៃទៀតនេះក៏ជារដូវកាលចូលព្រះវស្សាបាទនៅប្រហែលជា10ថ្ងៃជាងបាទហ្នឹងហើយ កលាស់ខែទៀតហ្នឹងហើយកលាស់ខែទៀតហ្នឹងគឺដល់អឺវេលាដែលប្រសងលោកត្រូវចូលចាំព្រះវសាទៅតាមអឺទីវត្តអារាមនេះមួយនេះមួយកំណត់អឺកិច្ចនៃការប្រព្រឹត្តប្រតិបត្តិនឹងជាកិច្ចការងាររបស់អឺបបចិត្ត បសងដែលប៊ូនៅក្នុងប្រពុទ្ធសាសនានេះគឺថាមានកិច្ចសម្រាប់យាដមនឹងហ្នឹងហើយយាដមសិក្សាមើលរបៀបនៃការអបរំការបង្រៀន អឺរបស់ព្រះសមាសម្ពុទ្ធនឹងគឺមានបើមានបរិយ័តបប្រតិបត្តិបពនិវេតចឹងទៅហ្នឹងហើយបរិយ័តនឹងគឺតកតងការសិក្សាសិក្សារៀនឲ្យចេះពីរបៀបនៃឥឡូវតាហោញាតិញោមសមាទានសល5ចឹងទៅរៀនឲ្យចេះ ២អសិល5ហ្នឹងមានស្អីខ្លះហើយត្រូវសមាទានយ៉ាងម៉េចត្រូវអឺរបៀបដាក់សិលហ្នឹងយ៉ាងម៉េចសៅมองអីអីចឹងទៅរៀនឲ្យច្បាស់ហើយទៅអាហ្នឹងគេហៅថាបរិយ័តន៍តែការសិក្សារៀនសូត្រពីអឺកិច្ចហ្នឹងហើយពីកិច្ចដែលត្រូវធ្វើអាហ្នឹងបរិយ័តន៍ បាទរៀនឲ្យចេះពិសិល5នឹងមានស្អីខ្លះហ្នឹងហើយឧបោសថត្រសិលមានអីខ្លះអត្រិកសិលសិល10នឹងមានអីខ្លះអឺបដិហាអីចឹងទៅបដិជាកិរិយបកតិឧបោសថអីឯងហ្នឹងរៀនឲ្យចេះពីរបៀបទាំងអស់ហ្នឹងទៅអាហ្នឹងគេហៅថាបរិយ័តចឹងព្រះអង្គទ្រង់ទឹះដៅសំខាន់ ໃນການបង្រៀនរបស់ព្រះសមាសម្ពុតនឹងគឺបង្ហាញឲ្យសັດពុតបរិសັດតែចូលទៅសិក្សាចូលទៅរៀននឹងឲ្យចេះណឹងហើយចេះមិនមិនចេះតែធ្វើធ្វើតាមຄニアទេណាឲ្យច្បាស់ប្រកາດខ្លួនឯងឲ្យឃើញពីອํานาจประโยชน์ໃນສາລນັ້ນ អញ្ចឹងថ្ងៃនេះគឺជាថ្ងៃអសត់សិលញាតញោមពុទ្ធបរិស័ទគាត់មកច្រើនសមាទានសិលអឺដូចជានៅក្នុងវត្តឯក្រតវ័នកុលតឹកអីហ្នឹងគឺញាតញោមគាត់មកសមាទានសិលច្រើនបាទច្រើនហ្នឹងហើយតាកតងនឹងថ្ងៃប៉ិញបေါ်ថ្ងៃ អ8កាត815ក15រួចអីហ្នឹងគឺញាតិញោមគាត់មកច្រើនបាទមកច្រើនហ្នឹងជាជាការបដិបត្តិផងដែរទន្ទឹមគ្នានឹងការបដិបត្តិនៅក្នុងសិលទាំងអស់ហ្នឹងគឺជាការទទួលសិលណាយកទៅប្រព្រឹត្តយកទៅប្រតិបត្តិហ្នឹងក៏បានឱកាស អប់រំស្វ័យយល់នៅព្រះធូបផ្សេងៗទៀតហ្នឹងហើយនៅនៅក្នុងវត្តហ្នឹងគឺមានវេទិកាបោសសុតអីទៅទៀតហ្នឹងហើយវេទិកាបោសសុតទៅញាតិញោមដែលអ្នកសាសលហ្នឹងគឺអាចចូលរួមស្ដាប់ហ្នឹងហើយចូលរួមស្ដាប់ចូលរួមសាកសួរនៅក្នុង កិច្ចរបស់ខ្លួននឹងបានហ្នឹងយើងទទួលចំណេះដឹងទទួលចំណេះដឹងហើយការទទួលចំណេះដឹងទឹកនឹងវាមានប្រយោជន៍ណាវាមានប្រយោជន៍វាមានប្រយោជន៍ដល់ការបប្រតិបត្តិនេះការបប្រតិបត្តិនឹងជាការសំខាន់អញ្ចឹងបានអាថ្មភាព អើលើកឡើងពីខាងដើមវិញហ្នឹងគឺតកតងហ្នឹងអើការចោទប្រវសាណាអញ្ចឹងការបង្រៀនរបស់ព្រះសមាសំពុតមានទាំងបរិយ័តហ្នឹងហើយបង្រៀនបរិយ័តឲចេះឲចេះដឹងទៅបានមានមានការបប្រតិបត្តិហ្នឹងហើយបប្រតិបត្តិបប្រតិបត្តិហ្នឹងសំខាន់អញ្ចឹងបានទៅក្នុង រដូវកាលនៃការជលព្រះវរសានឹងដូចជាថាឱកាសហ្នឹងហើយឱកាសតែលោកមានពេលវេលាសម្រាប់ពួនសម្ងំពួនសម្ងំហ្នឹងគឺជាការប្រតិបត្តិដើម្បីស្វែងរកសេចក្តីសុខដែលការចេញពីការសោកស្ងប់របស់ចិត្តហ្នឹងល្អមានមានពេលវេលាបងមានពេលវេលា មានពេលវេលាសំរម្យនឹងជាកិច្ចរបស់បបិជិតហ្នឹងឯងកិច្ចរបស់បបិជិតដែលលោកត្រូវធ្វើបណ្ដាបสําหรับញាតិញោមពុទ្ធបរិស័ទវិញបាទនិយាយពីកិច្ចអឺបរិយ័តมันសម្បោហ្នឹងឯងมันសម្បោការសិក្សាណាការសិក្សាហ្នឹងក៏มันសម្បោហើយ ការបប្រតិបត្តិនឹងទេមិនរិតតក្រណាស់ទៅទៀតដឹងហើយហើយបើបបរិយ័តក៏ក្របប្រតិបត្តិក៏ក្រទៀតបដិវេតការរួចផុតចាក់ទុកមិនរិតតក្រណាស់ទៅទៀតដឹងហើយរិតតក្រទៀតបើມັນងាយມັນងាយមានទេអញ្ចឹងបានញាតិយោមខ្លះគាត់តែងតែនិយាយថាសម័យព្រះនោះមិនងាយម្ល៉េះ ស្តាប់ធូរតិចតួចអីទៅក៏បានសម្រេចហ្នឹងហើយបានសម្រេចតាល់ទៅយើងថ្ងៃនេះវិញហ្នឹងសពថ្ងៃនេះស្ដាប់ធូរអស់ memory ខូចមិនដឹងប៉ុន្មានស្ដាប់ធូរហើយ mp3 ស្អីស្ដាប់វិទ្យុវិញខូចវិទ្យុអស់ប៉ុន្មានវិទ្យុហើយប៉ះដោយតែมันឃើញមានការរួចផត់ចាក់ទុកហ្នឹងហើយ ត្រាស់តឹងព្រះនិព្វានអីសោះໃសារខ្លះគាត់មានគំនិតរបៀបហ្នឹងប៉របៀបហ្នឹងអឺមនុស្សសម័យនេះញាតិញោមថាមិនក៏ថាសម័យនេះពពុតសំដိုင်းតែមនុស្សវាអាប់អិតប្រាជ្ញានឹងច្រើនមិនសូវមានប្រាជ្ញា ញាតិមមខ្លះក៏តវ៉ាចឹងថាមិនសូវមានហ្មិចបើមនុស្សសម័យនេះគេធូរដល់យន្តហោះហោះហើរល្មេកបានហ្នឹងហើយសម័យព្រះអត់មានយន្តហោះអីទេប៉ន្តែសម័យនោះគេមានអភិញាចិត្តអភិញាចិត្តដែលកាត់ចែងពីការបប្រតិបត្តិសម័យយើងឥឡូវនេះមិនមានយន្តហោះអីកាត់ចែងពីការបប្រតិបត្តិទេតែកាត់ចែងពីកំណត់ បញ្ញាការរកឃើញអីចឹងតែឥឡូវយើងប្រៀបគ្នាមើលសម័យព្រះសម័យហ្នឹងគឺគេនាំគ្នាអភិវឌ្ឍផ្លូវចិត្តអភិវឌ្ឍគុណធម៌អភិវឌ្ឍផ្លូវចិត្តអភិវឌ្ឍគុណធម៌ឲ្យមានបញ្ញាដូចគ្នាបញ្ញាពេលយើងប្រៀបគ្នាឥឡូវសម័យព្រះគេនាំគ្នាអភិវឌ្ឍផ្លូវចិត្តអភិវឌ្ឍគុណធម៌ នៅสมัยព្រះតែយើងสมัยឥឡូវនេះมันมันសូវមានទេបងនាំគ្នាអភិវឌ្ឍសំភារៈនិយមឃើញទេអភិវឌ្ឍវត្ថុកាមគុណสมัยនេះណាហើយមែនតேនតទៅទៀតនឹងគឺអភិវឌ្ឍវត្ថុសម្រាប់មនុស្សតើដកអាវុធបลายโลกស َيْ ស َيْ ហ្នឹងយើងមើលสมัยสมัยពីមុតមនុស្ស ជាតូទៅសំបីព្រះសម្បត្តិសំពុតព្រះអង្គសំដែងប្ររពចំពោះសัตว์បະស័យក៏ដោយដូចសេកអីហ្នឹងសំបីតសេកហ្នឹងក៏ចេះអភិវត្តគុណធម៌កំណត់អអភិវត្តផ្លូវចិត្តឲ្យមានគុណធម៌ឲ្យមានសេចក្តីសុខស្ងប់ដែរសម័យសម័យព្រះគេគេពេញនិយមតែអញ្ចឹងមនុស្សសម័យហ្នឹងគឺជាជាតូទៅដែលច្រើនហ្នឹងគឺនាំគ្នាអភិវត្តទៅផ្នែកហ្នឹងអញ្ចឹងមនុស្សវាសម្បូរសេចក្តីសុខពោលសេចក្តីសុខ ពីប្រុសសាងក្រឹះមូលដ្ឋាននៃសីក្តីសុខហ្នឹងហើយហ្នឹងសម័យសម័យព្រះទៅដល់តមនុស្សសម័យនេះជាទូទៅភ័ក្រច្រើនមែនតேហ្នឹងគឺនោមគ្នាអភិវឌ្ឍសំភារនិយមហ្នឹងហើយសំភារនិយមពងួតបង្អគ្នាអញ្ចឹងទៅហ្នឹងហើយដាញ់ជើងគ្នាអញ្ចឹងទៅត្រង់ចឹងអា flow chart ហ្នឹងអត់មានការវឹកហាត់អភិវឌ្ឍអបនោះទេអញ្ចឹងនោមគ្នាតា អព្ភវត្តផ្នែកសំភារៈនិយមដល់ចុងវាធួឲ្យមនុស្សនាំគ្នាចុលាចលចបុកចបល់នាំគ្នារត់ដាញ់តាមតានឹងបើតេញតាមមានអ្នកខ្លះដាញ់មិនតន់ធាក់កលុកបាក់កោស្លាប់មានអ្នកខ្លះតន់តងឲ្យធ្លាក់មកវិញចឹងទៅអ្នកខ្លះទៀតតន់ឲ្យឡើងទៅជីកទៅមិនដល់100ឆ្នាំទេក៏ស្លាប់បាត់បង់ជីវិតអស់ទៅនឹងដល់ចុងមនុស្សវា វាបាត់បង់អាផ្នែកអភិវឌ្ឍគុណធម៌ក្នុងចិត្តសន្តានមនុស្សសម័យនេះហ្នឹងហើយអញ្ចឹងដល់តាមនុស្សវាបាត់បង់អាផ្នែកអភិវឌ្ឍគុណធម៌ផ្លូវចិត្តសន្តានហ្នឹងវាចម្រើនដោយអីចម្រើនដោយអីចម្រើនដោយតាសេចក្តីប្រាថ្នាបើបើវាសាធូរលោកថាតណ្ហាចម្រើនដោយតាតណ្ហាធូរហ្នឹងអឺมันចេះគ្រប់มันចេះឆ្អែតมันចេះឆ្អន់ហ្នឹង ហើយមិនចេះគ្រប់មិនចេះស្អាតមិនចេះស្អត់នឹងហ្នឹងបើមនុស្សវាទៅរំលោភបំពានរបស់គេឃើញណ៎វាទៅកេងប្រវាញ់ពីគេវាទៅសម្លាប់គេវាទៅជីកជន់គេវាទៅធ្វើឲ្យໄວឲ្យໄວគ្រប់យ៉ាងគឺដើម្បីបំពេញក្របពេសតណ្ហារបស់ខ្លួនហ្នឹងតែអញ្ចឹងវាបាត់បងហាផ្នែកការអភិវឌ្ឍផ្លូវចិត្តទៅវាអត់ឃើញវាអត់ឃើញទុក្ខលំបាករបស់អ្នកដទៃទេ ពេលឃើញតែធ្វើម៉េចឲ្យតែខ្លួនឯងនឹងប្រសារខ្លួនឯងកពស់ខ្លួនឯងយត់ដងម្ដំខ្លួនឯងបានប៉ណ្ណឹងបានអ្នកដតីងប់វេទនីចុកចាប់អីដោយសារយើងទៅរំលោភបំពានគេមិនក៏អត់គឺតែហ្នឹងអានឹងសម័យសម័យកាលនឹងវាទៅអញ្ចឹងមនុស្សដែលវានាំគ្នាភ្លូកទឹកភ្លូកដៃទៅតែអសੰភិរិយនិយមអីហ្នឹងហ្នឹងហើយបញ្ញាឥឡូវមិញធ្វើប្រៀបពី អ <coughs> ាសម័យព្រះគេអភិវឌ្ឍផ្លូវចិត្តសម័យនេះគេអភិវឌ្ឍសំភារៈនិយមឃើញទេវាធួឲ្យមនុស្សមើលទៅហាក់សនុកស្រួលដែរដោយសារសំភារៈនិយមមានរទ្យយន្តអីទៅណាលឿនមានយន្តហោះជីឆ្លងសមុទ្រឆ្លងប្រទេសឯបានហើយយើងមើលទៅស្រួលហើយស្រួលហើយបើនៅបាននិយាយពីផ្លូវចិត្តវិញអត់មានអភិវឌ្ឍអីតិចទេបាទ អភិវត្តដែលអភិវត្តដោយតណ្ហាតណ្ហានឹងចម្រើនអភិវត្តតែតណ្ហានឹងចម្រើនមែនទែនមែនទែនទៅយើងមើលពិភពលោកវឹកវរហ្នឹងដោយសារតណ្ហាហ្នឹងឯងប៉ុណ្ណោះតណ្ហារបស់សត្វតែឡើងឥតក្របខណ្ឌហ្នឹងណាវាហួសក្របខណ្ឌទៅវាបង្កទៅជាភាពវឹកវរចលាចលហ្នឹងឯងមនុស្សយើងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធបងសម្ដែងពីកັບពេលនេះណា កាប់វិនិចដោយភ្លើងក៏មានដែរភ្លើងឆេះកាប់ក៏មានដែរកាប់វិនិចដោយទឹកក៏មានដែរហ្នឹងហើយកាប់វិនិចដោយសត្ត្រាវុធក៏មានដែរតអាវុធអានឹងព្រះសម្ដែងមិនខុសទេបើសម័យកាលណាដែលមនុស្សมันបានអភិវត្តផ្លូវចិត្តឲ្យបានល្អច្រើនណាមនុស្សសម័យដែលអភិវត្តតែតណ្ហាតោសៈលោភៈនឹងច្រើនណាមនុស្សសម័យកាលនោះ ຈຳລະນ້ອຍໂຕສັກຄືນັງກັບນັງວິເນຍໂດຍສາສະຕຣາວຸດນັ້ນຫາຍວິເນຍໂດຍອາວຸດສັງເກດພິនិតເມືອຍາດຍົມເມືອບໍ່ສັນຈະອ່າປະເທດຫນ່ວຍຫນ່ວຍນ້ອມຄືປັ່ງແຕ່ອ່າបង្កើតອາວຸດเรียงเรียงຄູນຈັ່ງຫັ້ນຍາດຍົມສະໄໝເມືອຕາເວນັງມີເລື່ອງອີ່ກາດຫຼັງບໍ່ສັນຈະ មនុស្សដែលវាមានតោស័កឡើងដល់កម្រិតកំពូលដល់ហួសក្របខណ្ឌណាហើយអារបបដែលបំលែងពិភពលោកនឹងមានណាអញ្ចឹងបានព្រះសម្ដែងថាសម័យកាលណាដែលសัตว์នឹងมันបានអភិវឌ្ឍផ្លូវចិត្តហើយមានតោស័កឡើងដល់កម្រិតកំពូលសម័យកាលនោះមនុស្សនឹងកັບចាក់គ្នាបាទកັບចាក់គ្នាហើយកັບចាក់គ្នាកັບនឹងនឹងវិញ្ញាណដោយសារសាស្ត្រាវុធអាវុធអាវុធ បលៃគ្នាទៅវិញទៅមកកំតិតគ្នាទៅវិញទៅមកចឹងទៅហើយញាតិញោមសម្マイមើលរូបភាពរបៀបចឹងសុកឯងមើលទៅចម្រើនឯងមើលទៅសុកក្តុំរំមនីដែរមើលទៅកាត់ពេជ្រភ្លៀមកតាំងមេដាទាំងឧបពកបងប្អូនជាដូនក្រុមគ្រួសារអីនឹង ជំរុញតែទៅនៅក្នុងวัดសំភារញោមញាតិញោមដែរសង្កេតមើលកូនញាតិញោមទាំងអស់គ្នាដែរច្រើនបើច្រើនមិនមែនតិចទេមានមានញាតិញោមខ្លះក៏គាត់អើឲ្យកូនគាត់ចេះអឺរៀនធូរពុទ្ធាំងធំមានពុទ្ធស័កអីអីចឹងវាមានមានមិនមិនបដិសេធថាមិនមានទេប៉ុន្តែបើយើងប្រៀបជាភ័ក្ររយទៅនឹង អើកូនចោលចៅញាតញោមខ្លះដែលគាត់មិនដដែលជំរុញមកវិញទាំងពីរនឹងពីណែច្រើនជាងអ្នកដែលជំរុញកូនណាកូនឯងប្រឹងរៀនដើម្បីបានបានរបស់នេះហ្នឹងมันมันខុសហីត្រូវហើយក៏ប៉ុន្តែយើងមើលរូបភាពរបៀបដែលអភិវឌ្ឍផ្នត់គណិតចាត់គណិតកូនហ្នឹងទៅនៅក្នុងគុណភាពឬក៏ទៅដល់ក្នុងសំភារៈនិយម ប្រកាសជាតើនៅក្នុងសំភារៈនិយមហើយពីព្រោះអភិវឌ្ឍកូននឹងឲ្យប្រព្រឹត្តទៅដើម្បីបានរបស់ក្នុងមកហ្នឹងហើយប្រកងរៀនប្រកងធ្វើអ្វីអ្វីគ្រប់យ៉ាងអញ្ចឹងចំណេះតឹងការអភិវឌ្ឍអបស្ទូបទៅនៅក្នុងកូនហ្នឹងគឺដោយច្បាស់គឺប្រព្រឹត្តទៅដើម្បីតណ្ហាសេចក្តីប្រាថ្នាដើម្បីបានសំភារៈនិយមក្នុងលោកហ្នឹងមកដូច្នេះអាផ្លូវច្បတ်ហ្នឹងវាតទេតទេស្អាតតងអស់ ដល់ចុងវារីកតក្កែបនៃសេចក្តីប្រាថ្នាវាធុំទៅធុំទៅដល់អញ្ចឹងអាក្កែបតណ្ហាដែលពុពុតសំដែងថាណត្តិតណ្ហាសមណ្ណណទីស្ទឹងស្មើដោយតណ្ហាมันមានហ្នឹងសម្រាប់មុតស្មើដោយតណ្ហាมันមានហ្នឹងមានន័យថាក្កែបតណ្ហាហ្នឹងវាធុំបងវាធុំដល់តក្កែបតណ្ហាហ្នឹងវាធុំ របស់ដែលបានមកហ្នឹងវាមិនទៅបំពេញកោពះតណ្ហានឹងបានដល់ចឹងអាសេចក្តីប្រាថ្នានឹងវាវារីធំមែនទេទៅវាធ្វើឲ្យសัตว์នឹងអត់ចេះគ្រប់ដល់តាសัตว์លោកអត់ចេះគ្រប់របស់ដែលគួរតែថាមានប្រើប្រាស់មិនខ្វះហើយហ្នឹងណាហើយវាវេដល់កោពះតណ្ហាធំវាដាក់ទៅវាអត់ពេញដូចញាតិញោមឲ្យយកដីខ្សាច់មកបង្គីទៅចាក់ក្នុងសមុទ្រចឹងណា ធ្វើឲ្យទឹកសមត់នឹងរីងធ្វើឲ្យសមត់នឹងបិញដោយដីខ្សាច់មកបកីនឹងមិនមិនទៅវាលហលហើយទៅចឹងយកដីទៅចាក់មកបកីស្ងាត់មកបកីស្ងាត់មកបកីស្ងាត់អាកោពេះតណ្ហានឹងឲ្យរីធំទៅធំទៅធំទៅមែនទេទៅតែចឹងលេងខ្វល់ហើយលេងខ្វល់ពីសោកតុករបស់អ្នកដតៃហើយឲ្យតែអញបានទៅបានហើយបំពេញអាកោពេះតណ្ហានឹងឲ្យបិញទៅបានហើយហ្នឹងហើយឃើញទេវាបាត់បងអាការអភិវឌ្ឍន៍ អ្នកផ្លូវចិត្តហ្នឹងទៅវាទៅជាអភិវឌ្ឍតណ្ហាហ្នឹងតណ្ហាហ្នឹងហ្នឹងតែធ្វើឲ្យមានសេចក្តីទុកភ័យព្រួយដល់សัตว์លោកទូទៅទាំងអស់ហ្នឹងហើយតែมันចេះគ្រប់ហ្នឹងទៅវាលហេមលាហាមហ្មងហីបងលហេមលាហាមហ្មងប្រងសំដែងសម័យកាលឫសัตว์មានលោភៈច្រើនហ្នឹងសម័យកាលហ្នឹងបោប្រែតបោប្រែតតែមនុស្សវាលហេមលាហាមច្រើននោះ ដល់ហើយវាអត់គ្រប់ច្រើនទៅវាធ្វើបាបអកុសលច្រើនដល់ចឹងមនុស្សសម័យកាលហ្នឹងសម្បោប្រែតប្រែតទាំងនៅជាមនុស្សហ្នឹងណាមិនចាំបាច់ដល់ទៅប្រែតអីអបាយភូមិអីទេនៅក្នុងសភាពជាមនុស្សហ្នឹងប្រែតស្រាច់ស្រាប់ហើយនឹងប្រែតដោយភាពមិនចែកប្រែតរតសេរតាស្រេចក្លៀនបើប្រែតមនុស្សដែល ក៏ពះតណ្ហាធំនឹងរឹតតែបានរឹតតែខ្វះមិនចេះគ្រប់ដល់ចុងវាធួរឲ្យមានបញ្ហាការទុកខ្លួនឯងផងហើយវាបង្កទុកដល់បរិយាកាសបរិស្ថានជុំវិញនឹងទៅទៀតហ្នឹងរឿងកុពះតណ្ហារបស់សត្វលោកហ្នឹងវាបញ្ហាសម្បើមហ៎សម្បើហ៎អញ្ចឹងបានមនុស្សសម័យព្រះញាតិញោមតែធ្វើលឺថាហេតុអីបានគេស្រាប់ធូរតិចតួចទៅគេសោកសានគេរួចផុតចាកទុកហ្នឹងឯង ក៏ពេលមនុស្សសម័យនឹងក៏ពេសតណ្ហាគេមិនសូវរីកទេបាទគេមិនសូវរីកហើយគេរត់តែពង្រួមក៏ពេសតណ្ហានឹងទៀតហើយគេពង្រឹកនៅចំណេះទាំងគុណធម៌នឹងឲ្យពង្រឹកអភិវឌ្ឍផ្លូវចិត្តតែជាទីទៅកាន់ភាពសុខស្ងប់នឹងដល់អញ្ចឹងអាសភាពនៃការអភិវឌ្ឍពឹកហាត់របស់ចិត្តក្នុងសម័យនោះគឺថាគេអាចទទួលយកទទួលយកវាដូចជាថាបបោញាតញោមអាចារ្យអញ្ចឹង ដាក់ទៅលឺចានស្អាតយើងអាចបរិភោគបានអញ្ចឹងទៅប៉ិនដល់ប្របមកចានដូចគ្នាដាក់ទៅនឹងស្នោកជ្រូកយើងទៅបរិភោគវាអត់ការវាប្រឡាក់វាបន្លោះអីចឹងទៅហ្នឹងហើយឬក៏កណាត់សអីចឹងទៅកណាត់សដែលយើងយកទៅចលក់ពួរវាវាស្អាតប៉ិនដល់បើយកចិត្តកណាត់ដែលប្រឡាក់បន្លោះខ្មៅអីអីទៅចលក់ពួរវាអត់អាចទទួលយកពួរបាននេះកណាត់ខ្មៅហ៎ ព <coughs> <tay> <koughs> <tay> ីពួរខ្មៅតែបើកណាត់សយកទៅចលក់ពួរអីក៏បានតែពួរខ្មៅវាឡើងខ្មៅពួរសឡើងសកណាត់សណាតែបើយកកណាត់ក៏ហោមលឿងអីទៅចលក់ទៀតវាមិនចាញ់ពួរបានស្អាតវាវាក៏ហោមស្រាប់ហើយហ្នឹងអញ្ចឹងអញ្ចឹងសម័យកាលហ្នឹងគឺគេអភិវឌ្ឍផ្លូវចិត្តបានល្អដល់អញ្ចឹងមនុស្សគឺឆាប់ទទួលយកបានណាចំណេះដឹងបញ្ញាហ្នឹងស្ដាប់ទៅគឺរួចផុតចាក់ទុកលឿនអញ្ចឹងតែ តែដល់តមនុស្សយើងសម័យនេះនោមគ្នាតអភិវឌ្ឍសំភិរិយនិយមដេញតតាមអានឹងដល់ចឹងក៏ពះតណាវារីកដល់ក៏ពះតណារីកទទួលអាចំណេះដឹងសុខស្ងប់អីមកហ្នឹងវាឲ្យដូចពាកខ្លែយើងថាចាក់ទឹកលើក្បាលទីអីចឹងវាអត់ចូលទេបើចាក់ទៅវាផ្លាតចាញ់ចាក់ទៅវាផ្លាតចាញ់ចឹងហ្នឹងហើយសម័យព្រះអភិវឌ្ឍផ្លូវចិត្តគុណធម៌តែដល់យើងសម័យនេះជាទូទៅដោយច្រើនអភិវឌ្ឍសំភិរិយនិយម តែចុងមនុស្សនាំគ្នាតែដាញ់តាមតែនឹងដូចរឿងលោកសេថៃចឹងគេញាតញោមធ្លាប់ស្ដាប់ហើយណានឹងធ្លាប់ចេះហើយលោកសេថៃឲ្យដីបរោះផងបរោះហ្នឹងគាត់រត់តាមគាត់រត់យកដីណាតែរត់បានប៉ុណ្ណាយកប៉ុណ្ណឹងហើយមកគាត់ប្រាំងរត់บ่តាមតែដីនោះ10ហិកតាឬក៏5ហិកតាអីក្នុងជីវិតហ្នឹងវារមុំថាគ្រប់ទៅហើយហ្នឹងហើយវាច្រើណាស់ទៅហើយប៉ុន្តែវាមិនគ្រប់ត្រឹម10ត្រឹម20ហិកតាហ្នឹងឯង វាអត់ពេញប្រឹងប្រឹងប្រឹងរត់តលតងប់ហើយរកអាដីដែលថាខ្លួនឯងត្រូវការនឹងបណ្ណាมันបានណាអានឹងក៏ពេសតណ្ហានឹងវាលវឹងលវើយ៉ាងហ្នឹងដាក់របស់បណ្ណាទៅក៏វាមិនពេញវាមិនច្អែតដែរហើយអាมันពេញมันច្អែតនឹងហើយដែលជាជាមេទុកឲ្យវាធ្វើឲ្យសັດមានសេចក្តីទុកនឹងរបស់ដែលថាគួរតែអាចធ្វើឲ្យសោកបាណាប៉ុន្តែវាមិនព្រមសោកដោយសារអីដោយសារក៏ពេសតណ្ហានឹងវាមិនពេញនឹងឯងបាទ ມັນពេញនឹងវាធ្វើឲ្យលាហិមលាហមមានសិកដីຕົກនឹងហ្នឹងអញ្ចឹងណាអញ្ចឹងបានមនុស្សសម័យនេះគឺគេនាំគ្នាអភិវឌ្ឍសម្មតិរនិយមឥឡូវយើងប្រៀបពីបញ្ញាម្ដងបញ្ញាសម័យព្រះជាបញ្ញាដែលប្រព្រឹត្តទៅដើម្បីលះលោភៈទោសៈមោហៈហ្នឹងបញ្ញាសម័យព្រះប៉ុណ្ណាបញ្ញាសម័យព្រះគឺជាបញ្ញាដែលកើតឡើងដើម្បីតេរណៈតេរណៈ នឹងញាតតបរញ្ញាមានន័យថាបញ្ញាប្រព្រឹត្តទៅដើម្បីឃើញពីសច្ចធោពីសច្ចធោឃើញហេតុនៃធោដែលកើតឡើងនឹងឯងសេចក្តីទុកកើតឡើងប្រុសហេតុអីនឹងជាប់គុកកើតឡើងប្រុសហេតុអីទៅធ្វើបាបគេនឹងប្រុសហេតុអីហ្នឹងវាឃើញហេតុឃើញបច្ច័យនៃធោដែលកើតឡើងញាតតបរញ្ញាយ៉ាងទៅ ឯងមានអតេរណៈបរញ្ញានឹងតទៅទៀតបញ្ញាសម័យព្រះគឺថាកាត់ឡើងឲ្យកំចាត់នឹងធ្វើកិច្ចនឹងកិច្ចធ្វើកិច្ចទី1ញាតបរញ្ញាហ្នឹងគឺកំណត់ដល់ឃើញថានឹងជាសច្ចៈនឹងឃើញថាធัวទាំងឡាយទាំងពួងហ្នឹងគឺជាសច្ចៈធัวនឹងការបិទធัวដែលកាត់ឡើងគ្មានអ្វីដែលមិនបិទទេវាវាបិទស្រេចដែលពេលខណៈកាត់ឡើងហ្នឹង ពេលព្រោះយើងងាត់អាចទៅ stop វាទៅបញ្ឈប់វាវាការឡើងគំឲ្យវាកាត់มันបានទេតែវាកាត់ហើយគឺវាកាត់ហើយអាហ្នឹងវាជាការប៉ាត់នៃសភវៈធัวដែលប៉ាត់ចឹងវាចសច្ចធោអញ្ចឹងទៅដល់ពេលអឺចំណុចទី2ហ្នឹងគឺមានន័យថាអឺគេហៅថាតេរណៈបរិញ្ញាហ្នឹងគឺធ្វើកិច្ចកំណត់ដឹង កំណត់ដឹងទុកនឹងគឺគូកំណត់ដឹងដោយបញ្ញាតែឃើញថាມັນមិនមែនជាជាអ្នកណាអ្នកណីណាកំណត់ដឹងដោយបញ្ញាហ្នឹងគឺគ្រាន់តែទុកចឹងទៅហើយដល់ពេលចំណុចទី3បញ្ញាហ្នឹងគឺគេហៅថាបរបាហនាបាហនាបរញ្ញាហ្នឹងហើយមានន័យថាឃើញថាត្រឹមជាសច្ចា គួរកំណត់ដឹងហើយទៅគឺលះបងតែម្ដងបញ្ញាហ្នឹងគឺលះបងអាសក្តិប្រក័នសក្តិហួងហើយជាប់ចំពាក់នៅក្នុងចិត្តហ្នឹងគឺមានបញ្ញាហ្នឹងគឺប្រព្រឹត្តទៅដើម្បីលះបងអញ្ចឹងបានគេបានសម្រាច់ធូររួចផត់ចាក់ទុកអីចឹងទៅទៅដល់តមនុស្សយើងសម័យនេះបញ្ញាខ្លាំងបើមិនមិនបដិសេធខ្លោខ្លាំងបញ្ញាហ្នឹងខ្លាំងពីព្រោះសម័យព្រះអត់មាន បំពាក់អាវុធមកគ្របខ្ទេចប្រទេសមួយទេឯសម័យព្រះណាអត់មានទេតែមនុស្សយើងសម័យនេះបញ្ញាខ្លាំងមកគ្របអាចកំទេចប្រទេសពិភពលោកទៅមូលអីបានអញ្ចឹងបញ្ញានឹងខ្លាំងបើយើងប្រៀបថាបញ្ញាទាំងពីរនឹងវាខុសគ្នាយ៉ាងម៉េចបញ្ញាសម័យព្រះបញ្ញាដែលពុព្រឹត្តទៅដើម្បីកម្ចាត់លោភៈតោសៈមោហៈតែបញ្ញាសម័យនេះ មិនមែនកំចាត់លោភៈតស្សៈមោហៈទេជាបញ្ញាពព្រឹត្តទៅដើម្បីលោភៈតស្សៈមោហៈហ្នឹងហើយអញ្ចឹងឃើញឃើញខុសគ្នាហើយបើបញ្ញាដែលវាពព្រឹត្តទៅដើម្បីលោភៈតស្សៈមោហៈអញ្ចឹងហើយធ្វើឲ្យកិលេសហ្នឹងត្រាស់ដឹងធေါ်មិនទៅធ្វើឲ្យរួចផុតចាក់ទុកមិនទៅហ្នឹងយើងគិតមើលមើលបញ្ញាទៅកសាងយន្តហោះហ្នឹងស្អីគេហ្នឹង អានឹងដើម្បីសម្រួលដល់ការអស់លោកភិក្ខុតោសៈโมហៈឬធ្វើឲ្យមនុស្សហ្នឹងជាប់ចំពាក់ទៅនៅក្នុងវត្ថុសំភារៈនិយមហ្នឹងធ្វើបានល្អហើយបើអ្នកគ្រាន់តែចង់និយាយពីបញ្ញារបៀបហ្នឹងបញ្ញាទៅបង្កើតអាវុធកំទេចអីអីហ្នឹងបញ្ញាហ្នឹងរំលត់កិលេសទេហ្នឹងហើយទៅកម្ចាត់លោភៈតោសៈโมហៈទេមើលមើលសិក្សាមើលបញ្ញាទាំងអស់ហ្នឹងឯង បញ្ញានឹងពុព្រឹតទៅដើម្បីបរហានអបអញ្ញាដើម្បីលះបង់កិលេសក្នុងចិត្តទេឬក៏បញ្ញានឹងពុព្រឹតទៅដើម្បីចម្រើនកិលេសធ្វើឲ្យសត្វលោកនឹងចម្រើនកិលេសហ្នឹងញាតិញោមសិក្សាមើលខ្លួនឯងឲ្យឃើញញោមមើលឲ្យឲ្យចេះច្បាស់ទៅខ្លួនឯងទៅបានយើងឃើញសភាពនៃកិលេសរបស់សត្វលោកយើងហ្នឹងវាវាអភិវឌ្ឍវារីចម្រើនទៅអ៊ីចឹងហ่ะ ណឤសាសនាព្រះសម្មាសម្ពុទ្ធគ្រប់គ្របព្រះអង្គទាំងអស់ពីមុនពីមុនមកហ្នឹងគឺសាសនាមិនដែលតាំងនៅបានយូរទេបងក្រោយពីព្រះសម្មាសម្ពុទ្ធបរិនិព្វានទៅសាវកទាំងឡាយដែលរៀនសិក្សាស្ដាប់ពីព្រះសម្មាសម្ពុទ្ធមកលោកបរិនិព្វានលោកអឺណឤឯងបរិនិព្វានអង្គទៅពុទ្ធសាសនាហ្នឹងគឺត្រូវបាត់បង់ហ្នឹងបាត់បង់ លោក <coughs> ព្រះថាដូចជាផ្កាម្លិះមួយចានអញ្ចឹងតែយកមកដាក់ចានហើយទៅຕົกទៅវាអត់ជាប់គ្នាវាអត់ជាប់គ្នាខ ճ ល់មកអីទៅវាផាត់រីហើយប៉ៃពីពេញណានឲអស់ទៅហ្នឹងហើយសាសនាព្រះសម្មាសម្ពុទ្ធអង្គមុនមុនអត់ដែលឋិតនៅបានយូរទេដោយផ្កាម្លិះមួយចាននេះវាត្រូវរីហើយប៉ៃឲអស់ទៅប៉ុន្តែសាសនាព្រះសម្មាសម្ពុទ្ធ ព្រះសមណៈកោដំនៃយើងនេះតាំងនៅបានយូបបានយូដោយសារលោកព្រាបថាដូចជាផ្កាម្លិះដែលគេយកមកឲ្យដតក្រងវាអញ្ចឹងហ្នឹងហើយក្រងជាកំរងទៅវាជាប់គ្នាវាមិនរត់រាយបាយអីពិសណពិសណីទេហ្នឹងហើយហើយព្រះសរីបុតលោកសួរលោកសួរថាហេតុអីបានជាសាសនាតអង្គហ្នឹងពពុទ្ធសាសនាពពុទ្ធអង្គមុនមុនហ្នឹងមិនមិនឋិតទេនៅបានយូ ហ្នឹងហើយមិនថាត់ទេនៅបានយូបានព្រះសមាសំពុទ្ធសំដែងថាព្រះពុទ្ធអង្គមុនមុនហ្នឹងគឺព្រះអង្គមណ្ឌាលបានបញ្ញត្តិសិក្ខាបទទេហ្នឹងហើយអត់ដែលបញ្ញត្តិសិក្ខាបទទេហេតុអីញាតិញោមសក្ការមើលទៅគួរឲ្យអោចជាមែនទេណាព្រោះអោចជាសាវករបស់ព្រះសមាសំពុទ្ធអង្គមុនមុន ហេតុអីបានពពុទ្ធមិនដែលសំដែងបញ្ញត្តិសិក្ខាបទដល់ភិក្ខុទាំងអស់ហ្នឹងថាមកពីសាវៈរបស់ព្រះអង្គសំៃនោះអត់អត់ធ្វើកំហុសអត់សាងកំហុសហ្នឹងហើយអត់មានសាងកំហុសអត់ធ្វើខុសព្រះអង្គសំដែងទៀតងតែនឹងអវតតបាទីមកអីទេ ទៀតតងអវាទិបាតិមកអីហ្នឹងព្រះអង្គសម្ដែងថាសពបាបបាសៈអករណังមនិលភិក្ខុទាំងឡាយអ្នកទាំងឡាយគុំធ្វើបាបកុសលៈសោប្រសម្បទាអ្នកទាំងឡាយចូលបំពេញប៉ុនសៈចត្តបៈរយោតេបណាំងអ្នកទាំងឡាយចូលជម្រះចាត់ឲ្យស្អាតភូរផង់ចឹងទៅអាហ្នឹងព្រះអង្គសម្ដែងទៀតតងតែនឹងអវាទិបាតិមកទេតែទៀតតងអាណាបាតិមកបញ្ញត្តិសិក្ខាបទអីអីគឺព្រះអង្គអត់ដែរបញ្ញត្តិទេហ្នឹងហើយបងអត់ដែរបញ្ញត្តិសិក្ខាបទទេតែចឹង អត់ធម៌វិនិច្ឆ័យរបស់ព្រះសមាសំពុតពេលដែលព្រះអង្គបរិនិព្វានទៅហើយសាវកទាំងឡាយដែលចេះដឹងប្រទោសត្រងនឹងបរិនិព្វានអស់ទៅគឺបាត់សារប្រលៀបអស់ទៅហើយអត់តាំងនៅយូរទេអញ្ចឹងព្រពុទ្ធអត់ដែលសំដែងបញ្ញត្តិសិក្ខាបទសម័យសម័យមុនបាទតែដល់ទៅសម័យព្រះសមណៈគោតមនេះព្រះសရိបុត្រលោកឃើញថាបើអញ្ចឹងសាសនាព្រពុទ្ធព្រះអង្គមុនមុនព្រពុទ្ធអត់តែសំដែងញាប់ អបញ្ញត្តិសិក្ខាបទអញ្ចឹងបានជាសាសនារបស់ពុទ្ធអង្គមុនមុនឆាប់ឆាប់សូនតដល់ចឹងព្រះសရိបុត្រអរដ្ឋនីព្រះសម្មាសម្ពុទ្ធបោពិតព្រះអង្គសូមព្រះអង្គបញ្ញត្តិសិក្ខាបទដល់សាវកទាំងឡាយព្រះសရိបុត្រលោកអរដ្ឋនីព្រ <coughs> ះសម្មាសម្ពុទ្ធដើម្បីបញ្ញត្តិសិក្ខាបទដល់សាវកទាំងឡាយហ្នឹងហើយហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងសំដែងថាមិនអាច ព្រះសមាសំពុតសំដែងថាសេរីបុត្របើសੰជាតថាគតបញ្ញត្តិសិក្ខាបុត្រមុនរឿងតែកើតឡើងមានន័យថាអ្នកនឹងអត់តន់ធ្វើខុសអីផងហើយស្រាប់តបងសំដែងបញ្ញត្តិសិក្ខាបុត្រត្រូវបរាជិកត្រូវសង្ឃាទិសេះត្រូវថលចៃបាចតយៈទៅទុកកតទុភាសិតអីអីយ៉ាងទៅទាំងតែអ្នកទាំងអស់នោះមិនតន់ធ្វើខុស ព្រះអង្គទ្រង់ត្រាស់សំដែងថាបើតថាគតបញ្ញត្តិដូច្នោះតថាគតដូចជាពេត1ពេតអ្នកនឹងមិនទាន់កាត់ជំងឺក្រុនចាញ់ផងហើយយកថ្នាំក្រុនចាញ់ទៅចាក់អ្នកនឹងញាតិយមសួរថាតើពេតនឹងឆ្លាតទេអ្នកនឹងមិនទាន់ក្រុនឈាមផងយកថ្នាំចាក់អាថ្នាំជាបាលជំងឺក្រុនឈាមទៅចាក់អ្នកនឹង អ្នកនឹងមិន توان មានរោគក្រពះហងចូលឆ្នាំទៅចាក់ព្យាបាលរោគក្រពះហ្នឹងហើយអ្នកនឹងមិន توان ឈឺក្បាលផងចូលឆ្នាំបាត់ឈឺក្បាលទៅឲ្យអ្នកនឹងលេបអ្នកនឹងមិន توان ទាំងកាតជម្រឺអីជើងផងត្រូវទៅកាត់ជើងអ្នកនឹងចោលហើយញាតិញោមសູ່មើលថាប៉េះនឹងឆ្លាតទេ ឆ្លាតទេបើជំងឺក្រុនចាញ់មិនតនកាតផងឲ្យយល់ឆ្នាំបាត់ក្រុនចាញ់តចាក់អ្នកនឹងហ៎សួរតពេទ្យនឹងឆ្លាតអត់ប្រកាសជាចម្លើយឆ្លើយថាពេទ្យនឹងមិនឆ្លាតទេហ្នឹងហើយមិនឆ្លាតទេហើយនេះបានមិនឆ្លាតសពថ្ងៃនេះយើងមានវកសាំងចាក់កាពេអានឹងវកសាំងកាពេទេមិនមែនមិនមែនឆ្នាំជាបាលទេ ပြည့်ថាថ្នាំព្យាបាលវាទល់តែជំងឺនឹងការថៃហើយចាក់ព្យាបាលអានឹងថ្នាំព្យាបាលតែជំងឺចាក់ការពារມັນមិនមែនបានន័យថាព្យាបាលទេគឺការពារមុនគបអោយរោគនឹងវាចូលលអីចឹងចឹងថានឹងយើងសបថ្ងៃប៉ុន្តែព្រះអង្គទ្រង់ត្រាស់សំដីថាបើសាវៈទាំង lain មិនទាន់ធ្វើខុសផងហើយតថាគាត់ព្យាបាលបញ្ញត្តិសិក្ខាបទដោយការព្យាបាលទេមិនមែនមិនមែនបង្ការទេគឺថាដោយព្យាបាលចឹង បាច់ចងើមិនតនកាតឡើមកជាបាលស័យហើយបើដាក់ឆ្នាំទៅប្រទេសទៅផ្ដាសទៅវាមិនប្រតិកម្មអញ្ចឹងបងក៏ត្រង់សម្ដែងថាតថាគតមិនមិនបញ្ញត្តិទេបើកាលណាមិនទាន់មានរឿងរាវអីកាតឡើងអញ្ចឹងតថាគតមិនបញ្ញត្តិសិក្ខាបទទេរហូតដល់ទៅ ចង់ក្រោយមកទៀតមកវាមានរឿងរាវតាកតងបរាជិកអីហ្នឹងញាតញោមមើលអានមើលនៅក្នុងបត្រៃបេដកបើមានរឿងរាវច្រើនណានៅក្នុងបត្រៃបេដកភិក្ខុ1ហ្នឹងទៅហ្នឹងហើយតាកតងនឹងបរាជិកអីអីហ្នឹងប្រអង្ត្រង់គងនៅក្នុងអវេរញ្ញព្រាមវេរញ្ញកាន់នៅក្នុងវេរញ្ញាស្រុកវេរញ្ញាហ្នឹងប្រអង្និយាយទៅឲ្យទៅគងក្នុងទីនោះមួយភាសាមានព្រាមម្នាក់ មោថាវេរញ្ជាព្រាមនឹងគាត់អរតនីព្រះសមាសੰពុតឲ្យគង់នៅចាំវោសាក្បែរភូមិគាត់ហើយគាត់សុកចិត្តទំនុកបំរុងព្រះសមាសੰពុតនឹងហើយពេលដែលព្រះសមាសੰពុតគង់នៅទទួលគង់នៅអញ្ចឹងទៅ3ខែនឹងព្រាមអត់ដែរចូលទៅជួបព្រះប៉អត់ដែរជួបទៅជួបប៉អង្គបង្កេតចង្ហាន់បង្កេតអីអត់ដែរសោះ3ខែការចូលវោសារបស់ព្រះនឹងអត់ដែរទៅបង្កេតអីទេអស់ នៅក្នុងកំពីលោកប្រាប់ថាតែព្រៀមនឹងអរតនេព្រះអង្គឲ្យគង់នៅឲ្យបវរណាទៀតព្រះអង្គត្រូវការអីខ្វះខាតអីទីហ្នឹងហើយតទួលយកទីពីខ្ញុំកាលណាអីចឹងទៅបវរណាបវរណាព្រះទៅទៀតបន្តែដល់តែព្រះអង្គទ្រង់គង់តទួលទ្រង់គង់នៅឲ្យព្រៀមនឹងអត់នឹកឃើញអត់នឹកឃើញថា អោខ្លួនរតនីព្រះសមាសម្ពុតឲ្យគង់នៅហើយរៀបចំចង្ហាន់បិចាយបួននៃប្រគេនព្រះអត់តែនឹកឃើញបាទអានឹងមកពីនៅក្នុងកម្ពីលោកប្រាប់ថាមីនឹងជ្រេចមីណាមីនឹងវាមានតែកលេសសមីអីណាអាកលេសសមីហ្នឹងថាវាទៅរៀបរៀងមិនឲ្យញាត់ញោមរសាសិលធ្វើបន់ធ្វើកុសលធ្វើល្អធ្វើអីកើតហ្នឹងមកពីកលេសសមីអាហ្នឹង តោសមៀលោភៈមីអីចឹងទៅមោហៈមីអ៊ីសាមីអីចឹងទៅអាសេចក្តីចំណេញសេចក្តីស្អប់ស្រឡាញ់អីអីនោះអានឹងសត្វតាមីហើយកិលេសសមីហ្នឹងបើប៉ុន្តែតែថាមីជ្រេចិត្តនឹងមួយទៀតហ្នឹងគឺបានដល់មេរីអធិរាជហ្នឹងបើដែលជាទេវបុត្តតាមីហ្នឹងមកសន្តក្នុងចិត្តព្រៀមនឹងធ្វើឲ្យព្រៀមនឹងកើតឃើញថាបានរតនីព្រះសម្បត្តិអេកងនៅអីអីណាហ្នឹងហើយអញ្ចឹងបាន គាត oh, ់ຕ້ອງການเนาะក្នុងកាលនោះព្រៀមនឹងអត់នឹកឃើញឲ្យព្រះសមាសំពុតព្រះអង្គគង់ចាំព្រះវសានៅរេរាវេរញ្ជាព្រៀមវេរញ្ញវេរញ្ជាស្រុកវេរញ្ជានោះណាព្រះអង្គច័ន្ទហាក្រៀមបាយក្រៀមដែលគេហាក្រៀមសម្រាប់ឲ្យសេះស៊ីអីហ្នឹងឲ្យព្រះអង្គគង់នៅបានអ្នកខ្វ iel សេះពួកឈ្មួញអីដែលទៅនៅកលែងស្រុកនឹង យកអាហាសេះអីហ្នឹងរំលែកពិសេសមកប្រកេនព្រះទៅព្រះឆាន់ផងឲ្យសេះផងពិខុតាំងឡាយលោកឆាន់ផងអីចឹងទៅរហូតដល់ទៅព្រះមហាមោគលានលោកមានរដ្ឋព្រះមហាមោគលានលោកក្រាបទូលព្រះសម្មាសម្ពុទ្ធទេថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គនឹងទៅបិណ្ឌបាតនៅឧត្តរគរុទ្វីបហ្នឹងឯងពីព្រោះអ្នកឧត្តរគរុទ្វីបហ្នឹងគេជ្រះថ្លាគេប្រកេនចង្ហាន់បណ្ឌិតបណ្ឌិតត្បៃយោមក អ <Gãi> ីបងអត់អនុញ្ញាតទេអត់អនុញ្ញាតទេអត់អាចទៅបិណ្ឌបាតយ៉ាងបានទេដោយរឹតទៅដោយរឹតទេហើយព្រះមហាមុកលៀនសុំយ៉ាងនេះយ៉ាងនោះបងអត់អនុញ្ញាតថាច់ព្រះមហាមុកលៀនសុំមែនទេតទៀតសុំត្រឡប់ផែនដី តែថ្ងៃបោពិតព្រះអង្គខ្ញុំព្រះអង្គនឹងត្រឡប់ផែនដីវិញព្រោះផែនដីខាងក្រោមនោះវាមានអា setopt ដូចជាអាហារអញ្ចឹងឬជាតិឆ្ងាញ់បាទនៅក្រោមផែនដីនោះវាមានសត្វ setopt ឆ្ងាញ់ហើយព្រះមហាមុកលៀនលោកឋាននឹងត្រឡប់ផែនដីនឹងមកហើយយកអា setopt នឹងមកដើម្បីឆាន់ព្រះសម័យសំពុតព្រះអង្គមិនអនុញ្ញាតទៀតព្រះអង្គសួរថាចុះបើអ្នកត្រឡប់ផែនដីអញ្ចឹងហើយមនុស្សនឹងអ្នកយតីណា ព្រះមហមោឃគលៀនលោកថាលោកនឹងនិមិត្តបាតដៃរបស់លោកជាផែនដីមួយហើយយកដៃម្ខាងនឹងត្រឡប់ផែនដីហ្នឹងឯងត្រឡប់ផែនដីរឹតលោកអាចធ្វើបានមែនព្រះមហមោឃគលៀនហ្នឹងប៉ុន្តែព្រះសម្ដាសំពុតមិនអនុញ្ញាតទេព្រះព្រੂបអង្គឃើញថាទៅអនាគតສາវៈរបស់ព្រះអង្គអាចអត់មានរឹតរបៀបនឹងឯងហើយតើកាលណាឲ្យព្រះមហមោឃគលៀនសម្ដែងរឹតរបៀបនឹង អញ្ចឹងមនុស្សគេនាំគ្នាភ្លូកទឹកភ្លូកដីទៅតែផ្នែករឹតអីទាំងអស់ហ្នឹងតើបិញចិត្តទៅជ្រះឆ្លាតនឹងរឹតអីអីចឹងទៅវាផ្លិចអឺផ្លិចរឹតគឺអភិវត្តផ្លូវចិត្តឲ្យមានគុណធម៌សក្តិល្អហ្នឹងមនុស្សវាអត់មានវាភ្លូកទឹកភ្លូកដីដោយមនុស្សយើងសពថ្ងៃពេញតសំភារៈនិយមតស្អីស្អីគេទំនើបទំនើបចឹងទៅតតែអភិវត្តផ្លូវចិត្តអត់ងាយបើអត់នាំគ្នាអភិវត្តអត់នាំគ្នាអឺ រ <lad> ឹងអភិវឌ <listed> <as> well <default> so, ្ឍផ្លូវច្រត់ទេវានាំគ្នាស៊ុននាំគ្នាដេញសវារចាប់យកការរបស់ទាំងអស់ហ្នឹងអញ្ចឹងអញ្ចឹងការដែលព្រះសម្ដាសំពុតព្រះអង្គមិនអនុញ្ញាតនឹងពិភពខ្លាចមនុស្សហ្នឹងយកតិដ្ឋានុកតិតាមហ្នឹងហើយតើកាលណាសាវៈរបស់ព្រះអង្គតែអនាគតអត់មានរឹតរបៀបហ្នឹងពុតបរិស័ទគេអត់សិក្សាធួគេអត់រៀនធួទេពិភពគេឃើញថាខ្លាំងស្អីបើโลกមិនទាំងមានរឹតមានអីផង អើតိုလ်មេនរត់ vang គិច្រះថ្លាចឹងទៅដល់ចឹងមនុស្សវាជ្រះថ្លាទៅក្នុងរត់វាមិនមែនជាគលការដែលប្រព្រឹត្តទៅដើម្បីកម្ចាត់បងតិលេសលោភៈទោសៈមោហៈទេចឹងបានព្រះអង្គមណានញ្ញាទេហ្នឹងហើយមណានញ្ញាតឲ្យសាវៈរបស់ព្រះអង្គសំដែងរត់ទេហើយយើងមើលព្រះសម្មាសម្ពុទ្ធសោកចិត្តទ្រាំ3ខែហ្នឹងគឺព្រះអង្គនៅឆាន់អាហាសេះហ្នឹងទៅហើយជាប្រពុតផងមកពេលខ្លះបាបកម្មតាមតន់ឲ្យផលទៅចឹងហ่ะ អញ្ចឹងញាតិញោមយើងគ្រប់គ្នានឹងដូចធ្វើតែងតាសួរញាតិញោមថាជីវិតរបស់យើងហើយនឹងជីវិតរបស់ព្រះសមាសំពុតនឹងពីណាគេបොនច្រើនជាងញាតិញោមចិត្តតែឆ្លើយគ្រប់គ្រប់តែគ្នាមកថាអូពុទ្ធបොនច្រើនហើយបានព្រះអង្គបានត្រាស់ជាពុទ្ធនោះហ្នឹងហើយតែដល់តែយើងវិញបොនទៅប្រៀបស្មើអីនឹងព្រះនោះបොនមកកបិលលក្ខប៉ណេះហ្នឹងហ្នឹងហើយ ដឹងដឹងខ្លួនដែរថាបន់មកក្បិលលិបណេះប៉ុន្តែប្រៀបតើនឹងព្រះថាព្រះអង្គបន់ច្រើនប៉ុន្តែដល់ទៅសួរថាព្រពុទ្ធមានគិជේអត់មានហើយព្រពុទ្ធពេលខ្លះព្រះអង្គមានព្រះអាពៀតឈឺប្រស័យសាក់ធ្លាក់ព្រះរហិតអត់មានពេលខ្លះទៀតព្រះអង្គត្រូវគេផងសម្លាប់ទៀតក៏មានដែរសួរទៅថាព្រពុទ្ធបន់ច្រើនប៉ុន្តែព្រះអង្គនៅជួបរឿងរបៀបនឹងហ្នឹងអ ហើយដល់តើយើងបន់មកកបិលលិបណេះនឹងចេះតែសុំអូចង់ឲ្យយ៉ាងនេះចង់ឲ្យយ៉ាងនោះកុំឲ្យជូបទីកុំឲ្យជូបនោះសູ່ថាបាននេះបើព្រះអង្គបន់ច្រើនម្លឹងនៅព្រះអង្គជូបមើលពេលខ្លះព្រះអង្គឆណហាក្រៀមហាសេះនៅក្នុងវេរញ្ញាព្រៀមហ៎វេរញ្ញាស្រុកវេរញ្ញាព្រះអង្គឆណហាហាសេះ3ខែបើដល់កុំមើលពេលខ្លះក៏មានជូបរឿងអញ្ចឹងហ៎ហើយដល់តើយើងនេះបន់មកកបិលលិបណេះចេះតែចង់ងូ ឆ្ងាញ់មកជីវិតដ៏សក់បជីវិតជាមកជីវិតគេនិយាយពរោះដាក់តែមកជីវិតប៉ានេះអព្រះពេលខ្លះគីជេបងអង្គពេលខ្លះគីតេះឌៀលបងមានមកកកកដៃហ្នឹងច្រើនណាស់ហ្នឹងហើយអញ្ចឹងដែរនិយាយចឹងទៅមិនមែនបានន័យថាចង់ឲ្យគីជេញាតញោមចង់ឲ្យញាតញោមជួបរឿងហ៎មិនចង់ទេប៉ុន្តែត្រូវឲ្យយល់ថារឿងក្នុងលោក វាការទាំងដែលយើងមិនចង់អាហ្នឹងវាជារឿងធម្មជាតិធម្មតាធัวហ្នឹងគឺយ៉ាងហ្នឹងតែចង់លើករឿងមកអញ្ចឹងហ្នឹងវាចង់ឲ្យញាតិโยมចេះព្រមថាតែបොនយើងវាមកកប៉ែកលែកប៉ុណ្ណឹងទៅគួរតែជួបរឿងអញ្ចឹងហើយអញ្ចឹងកិច្ចតនាមិនផុតទេព្រះបොនច្រើននៅព្រះអង្គជួបដល់តែយើងបොនបែបនេះវាជួបវាមានរឿងឲ្យចម្លែកមិនចម្លែកទេបងមិនចម្លែកទេអញ្ចឹងតែបញ្ញាកើតឡើងហ្នឹងគឺទទួលស្គាល់ការពិតនៃជីវិត ហើយរៀនរស់រៀនរស់នៅជាមួយនឹងរឿងហ្នឹងទៅប្រឹងអភិវឌ្ឍផ្លូវចិត្តឲ្យវាមានសេចក្តីសុខពេលក្នុងមកវិញមកអាហ្នឹងដែរធ្វើឲ្យយើងមានសេចក្តីសុខហើយចឹងបានប្អូនព្រះអង្គទ្រង់ត្រាស់សម្ដែងតកតងនឹងពធអញ្ចឹងទៅបានមានរឿងវេរាជាចុងក្រោយមកមានរឿងវិខុសតន័យទៅប្រព្រឹត្តខុសជាមួយនឹង ពរណត្តុទ like ិយការអីច yeah ឹងទៅប្រងបញ្ញត្តិបັດបារាជើងនឹងកាត់ឡើងដោយសារមានមូលហេតុនឹងកាត់ឡើងមកបានប្រងក៏ទ្រងព្រះបញ្ញត្តិសិក្ខាបទទៅនឹងធ្វើរៀបរပ်មកតេកតងនឹងបញ្ញាឥឡូវយើងមើលមនុស្សសម័យព្រះគេអភិវឌ្ឍផ្លូវចិត្តហ្នឹងហើយអភិវឌ្ឍផ្លូវចិត្តគុណធម៌អីចឹងទៅតែដល់តមនុស្សសម័យនេះ អព្ភវត្តសំភិរិយនិយមហ្នឹងហើយហើយបើយើងព្រៀបពីបញ្ញាបញ្ញាសម័យហ្នឹងគឺបញ្ញាដែលប្រព្រឹត្តទៅដើម្បីញាតិបញ្ញាកំណត់ដឹងបច្ច័យឬក៏ស្គាល់បច្ច័យអតេរណៈបញ្ញាគឺធ្វើកិច្ចដើម្បីលះបងអាសេចក្តីប្រកាន់ទៅទោតតណ្ហាឬក៏បាហានបញ្ញាអតេរណៈកំណត់ដឹងបាហានៈលះបងនឹងបញ្ញាសម័យហ្នឹងគឺលះបងទុកលះបងលោភៈទោសៈមោហៈអាហ្នឹងបញ្ញាសម័យនោះ តែដល់តបញ្ញាសម័យនេះបញ្ញាពុព្រឹតទៅដើម្បីលោភៈរាគៈតណ្ហាហ្នឹងហើយសេចក្តីប្រាថ្នាសេចក្តីត្រូវការបញ្ញាហ្នឹងគឺពុព្រឹតទៅដើម្បីអាហ្នឹងកសាងបផលិតអាវុធបផលិតយន្តហោះលានរົດយន្តឯហ្នឹងមិនមែនដើម្បីកម្ចាត់លោភៈតោសៈមោហៈទេអាហ្នឹងគឺដើម្បីបង្កើនលោភៈតោសៈមោហៈនឹងទៅវិញទេទៅអញ្ចឹងបានអាចຈັດកំណត់ដែល រៀនដែលសិក្សាមកពីផ្នែកទាំងអស់នោះវាមិនមែនចូលទៅដើម្បីលះលោភៈទោសៈមោហៈវាទៅជាបង្ការលោភៈទោសៈមោហៈក្នុងចិត្តទៅវិញដល់អញ្ចឹងហាសេចក្តីទុកនោះវាមានរឿងឲ្យស្រអោស្រានវារត់ទៅរីកធំនៃកាពះនៃសេចក្តីត្រូវការនោះអញ្ចឹងបានតែថ្លារៀបរាប់ពីខាងដើមមកម៉េចនេះចង់និយាយប្ររពំរឿងនិយាយថាការអបរំរបស់ព្រះសមាស័មបុត្រមានទាំងបរិយ័តការសិក្សាឲ្យច្បាស់រៀនឲ្យច្បាស់ហើយទៅ បងទ្រង់ត្រាស់សម្ដែងពីបប្រតិបត្តិចូលតបប្រតិបត្តិចឹងបាននៅក្នុងកិច្ចនៃប្រាសាសនានៃបព្វចិត្តព្រះអង្គសម្ដែងមានទាំងការចូលវាសាមាននឹងការចែងវាសាមានន័យថាក្នុងរដូវកាលនៃការចូលវាសានោះគឺជាការបប្រតិបត្តិមានន័យថាលោកកំណត់យកគោលដៅនៃកម្មដ្ឋានណាមួយទៅតាមអតិស័យរបស់ខ្លួនហើយពរិទ្ធបប្រតិបត្តិឃើញទេនៅក្នុងប្រាសាសនាដែរព្រះអង្គឲ្យមានកិច្ចសម្រាមានកិច្ចសិក្សាចឹងកិច្ចសម្រាកិច្ចសិក្សាពាក្យថាកិច្ចសម្រានោះគឺជាការពរិទ្ធបប្រតិបត្តិ មានពេលវេលាអបរំចាត់ដើម្បីឲ្យឃើញពីសេចក្តីសុខដែលកាតចាញ់ពីការសុខស្ងប់កាតចាញ់ពីការបប្រតិបត្តិចឹងតើកាលណាមានកិច្ចនៃការបប្រតិបត្តិចឹងមានរដូវកាលចូលភាសានឹងមានចឹងបងសំដាញពីបប្រតិវេតបប្រតិវេតគឺការរួចផុតពីកិលេសអីហីហ្នឹងអាហ្នឹងហ្នឹងទៅជាបញ្ញាដែលកាតចាញ់ពីការវខាត់ផ្ណត់គណិតនៃចិត្តរបស់សត្វលោកយើងហ្នឹងឲ្យវាចូលទៅរកសេចក្តីសុខស្ងប់ដែលកាតចាញ់ពី ការបដិបត្តិហ្នឹងហ្នឹងហើយហ្នឹងរឿងរ៉ាវនៃពធូររបស់ព្រះសម្មាសម្ពុទ្ធហ្នឹងយើងមើលព្រះអង្គទ្រង់ចែកពេលវេលាណាហ្នឹងហើយឲ្យមានការឈប់សម្រាអញ្ចឹងទៅពាក្យថាឈប់សម្រាហ្នឹងគឺដូចជាការចូលព្រះភាសាអញ្ចឹងមានគិតិតេដិលវិខទាំងឡាយមិនក៏ចេញដល់តែប្រទេសត្បដាអីអីអញ្ចឹងណាដែលចូលភាសាហ្នឹងជន់ស្រូវជន់សន្ទូងជន់អីគេគិថាសំបីតសັດក៏កងធ្វើសំបុកដែក អីពួកអ្នកបុះក្រៅសាសនាដល់ពួកនេះក្រណៃក៏កងគេឈប់សម្រាប់អីអញ្ចឹងហើយចិត្តសាមណៈក៏នោមគ្នាដ่าប្រូមព្រៀតអីពេញណានាវិញណីគ្មានវាសាគ្មានប្រាំងអីអញ្ចឹងនឹងអត់មានឱកាសឲ្យអប់រំចិត្តអីអញ្ចឹងបានបងទ្រង់អនុញ្ញាតការចូលព្រះវាសាទៅនឹងឲ្យពិឃោសង្ឃលោកមានពេលវេលាឈប់សម្រាប់អប់រំបន្តុមបពុណិស័យឲ្យទៅជាបដិគាកៈអឺល្អអីអញ្ចឹងណា ខ្សែល្អនោះគឺខ្សែចិត្តដែលមានគុណភាពល្អនោះហ្នឹងហើយដល់អញ្ចឹងវាទៅជាប្រយោជន៍ដល់ពុតបរិស័ទគ្រប់គ្នាអញ្ចឹងហ្នឹងហើយនឹងរៀបរំមកប៉ុណ្ណឹងប៉ុណ្ណឹងហើយដល់ពេលវេលាហើយហើយសុំកេតប៉ុនគុណចៈគ្រប់ប្រអង្ hit ញោមគ្រប់គ្នាទាំងអស់ប្រសុំប៉ានសេចក្តីសុខស្ងប់ក្នុងចិត្តរួចផុតចាក់ទុកទាំងអស់គ្នាបើនៅពេលនេះ អ uh, uh, ាធម៌ភាពអសុខសុភ័យសូមនមស្ការថ្្វាយបង្គំលានិងចម្រើនពលា